អនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញ YouTube ទាំងអស់គ្នានៅខណៈពេលនេះដែរខ្ញុំមានព័ត៌មានមួយចង់ចែកជូនពុកម៉ែបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាសូមជូនពរជោគជ័យនិស្សិតខ្មែរដ៏ឆ្នើមហុងភេរិនមានបំណងទៅចូលរួមប្រកួតសមត្ថភាពនៃការចងចាំលំដាប់ថ្នាក់ពិភពលោកនៅប្រទេសបាទចង់ដឹងថាលោកហុងភេរិនគាត់មានបំណងចង់ទៅប្រកួតសមត្ថភាពនៅឯប្រទេសណានោះសូមមកតាមដានជាមួយនឹងខ្ញុំបាទទាំងអស់គ្នាថ្ងៃអង្គារ5កើតខែភទ្របទឆ្នាំកុលឯកសកពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី3ខែកញ្ញាឆ្នាំ2019នៅទីស្ដីការក្រសួងសាធារណការនិងដឹកជញ្ជូនអាយ៉ាដាមទេសរដ្ឋមន្ត្រីស៊ុនចាន់ថុលបានទទួលជួបសំណេះសំណាលជាមួយនិស្សិតឆ្នាំហុងភេរិនជានិស្សិតខ្មែរដែលទទួលបានអាហារូបករណ៍នៅទៅសិក្សានៅប្រទេសថៃនិងមានសមត្ថភាពពិសេសផ្នែកការចងចាំបានល្អនាពេលថ្មីៗនេះនិស្សិតឆ្នាំហុងភេរិនបានបង្ហាញអំពីសមត្ថភាពនិងទេពកោសល្យនៃការចងចាំរបស់ខ្លួននៅក្នុងកម្មវិធីបញ្ចេញសមត្ថភាពរបស់ទូរទស្សន៍ថៃ Super 100ដោយទទួលបាននូវការកោតសរសើរនិងគាំទ្រយ៉ាងខ្លាំងពីគណៈកម្មការក៏ដូចជាមហាជនជាច្រើនទាំងក្នុងប្រទេសនិងក្រៅប្រទេសហើយត្រូវបានមហាជនទូទៅប្រសិទ្ធនាមនិស្សិតខ្មែរហុងភេរិនជាអច្ឆរិយៈកម្ពុជាទៀតផងដោយឡែកបើយោងតាមគណនី Facebook របស់លោកផាញ់វណ្ណៈបានមានការលើកឡើងនៅលើទំព័រ Facebook របស់ខ្លួនដោយមានខ្លឹមសាររៀបរាប់ទាំងស្រុងយ៉ាងដូចនេះថានិស្សិតហុងភេរិនបានឲ្យដឹងនៅរសៀលថ្ងៃនេះថាលោកមានបំណងទៅចូលរួមប្រកួតសមត្ថភាពនៃការចងចាំលំដាប់ថ្នាក់ពិភពលោកដែលនឹងប្រព្រឹត្តទៅនៅខែធ្នូខាងមុខនៅប្រទេសចិនក្នុងគោលបំណងបង្ហាញសមត្ថភាពកូនខ្មែរនិងទង់ជាតិខ្មែរនៅក្នុងការប្រកួតប្រជែងលំដាប់ថ្នាក់ពិភពលោកមួយនេះការថ្លែងរបស់និស្សិតហុងភេរិនបានធ្វើឡើងនៅរសៀលថ្ងៃទី3ខែកញ្ញាឆ្នាំ2019ក្នុងឱកាសដែលលោកចូលជួបអាយ៉ាដាមទេសរដ្ឋមន្ត្រីស៊ុនចាន់ថុលនៅទីស្តីការក្រសួងសាធារណការនិងដឹកជញ្ជូនបាទអញ្ចឹងព័ត៌មាននេះគឺមានតែប៉ុណ្្នឹងសូមអរគុណសូមគោរពលា